ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាខ្ញុំបាទគ្រូថ្នាំឱសថបុរាណប៉ុលសេរីថ្ងៃនេះសូមចែករំលែកថ្នាំព្យាបាលជំងឺហឺតបាទអញ្ចឹងបើសិនជាបងប្អូនពុកម៉ែកូនក្មួយទាំងអស់គ្នាដែលកំពុងមានបញ្ហាកើតជំងឺហឺតបាទថ្ងៃនេះខ្ញុំសូមណែនាំដើមសុកឆ្មាបាទអញ្ចឹងតំបន់ខ្លះក៏ហៅថាដើមសុកឆ្មាតំបន់ខ្លះក៏ហៅថាដើមកញ្ឆាឆ្មាបាទសួរថាមូលហេតុអីបានគេហៅថាកញ្ឆាឆ្មាទៅវិញបាទព្រោះតែគេហៅថាកញ្ឆាឆ្មាហ្នឹងមកពីឆ្មាវិចូលចិត្តស៊ីអារឹសដើមសុកឆ្មាហ្នឹងបាទហើយក្លិនរឹសសុកឆ្មានេះបាទស្រដៀងនឹងកញ្ឆាតែម្ដងចឹងហើយធ្វើឲ្យឆ្មាវិចូលចិត្តស៊ីហើយគឺវាមានសេចក្តីសុកខ្លាំងណាស់ហ្នឹងហើយបាទចឹងមកឲ្យខាត់ពេលវេលាយូរតើដើមសុកឆ្មានេះឬក៏កញ្ឆាឆ្មានេះគេយកទៅប្រើប្រាស់របៀបម៉េចបាទអញ្ចឹងសូមបងប្អូនពុកម៉ែទាំងអស់គ្នាអញ្ជើញស្ដាប់ខ្ញុំនឹងរៀបរាប់អំពីវិធីប្រើហើយនិងវិធីតមជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកដើមសុកឆ្មាដើម្បីព្យាបាលជំងឺកើតហឺតបាទដំបូងពុកម៉ែបងប្អូនដកយកដើមសុកឆ្មានេះបាទចំនួន5ដើមទៅ10ដើមហើយយើងកាត់យកតែឫសរបស់វាទេបន្ទាប់មកបងប្អូនលាងទឹកឲ្យស្អាតយកទៅដាំទឹកបាទចំនួន1លីត្របាទយើងរំងាស់5នាទីទៅ10នាទីចាំបងប្អូនយកមកទទួលទានការទទួលទានគឺយើងទទួលទានមុនបាយបាទបើសិនជាបងប្អូនហូបបាយមួយថ្ងៃ2ដងយើងហូប2ដងដូចគ្នាតែបើសិនជាបងប្អូនហូបបាយមួយថ្ងៃ3ដងក៏យើងហូបមុនបាយ3ដងដូចគ្នាបាទបាទអញ្ចឹងឃើញថាក្រោយពីពុកម៉ែបងប្អូនបានទទួលទាន2ថ្ងៃទៅ3ថ្ងៃអាការៈជំងឺហឺតរបស់ពុកម៉ែបងប្អូននឹងបានធូរស្បើយជាក់ជាពុំខានធ្លាប់តែដកដង្ហើមមកញាប់បាទពិបាកដកដង្ហើមថប់ដង្ហើមហ្នឹងគឺបានធូរស្រាលបាទទើបបានដូចជាបានជានឹងជំងឺនេះបាទក្នុងអំឡុង2-3ថ្ងៃអញ្ចឹងប៉ុន្តែយើងត្រូវតែព្យាយាមហូបយ៉ាងហោចណាស់ក៏2សប្តាហ៍ទៅ4សប្តាហ៍ដែរទើបជំងឺនេះបានជាសះស្បើយបាទបាទអញ្ចឹងឃើញថាដើមសុកឆ្មាឬក៏កញ្ឆាឆ្មានេះវាមានអត្ថប្រយោជន៍ច្រើនទៀតប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកយកតែអត្ថប្រយោជន៍ព្យាបាលជំងឺហឺតបាទតែមុខសិនចាំពេលថ្ងៃក្រោយខ្ញុំនឹងចែករំលែកអំពីអត្ថប្រយោជន៍ផ្សេងផ្សេងទៀតជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតការប្រើប្រាស់ថ្នាំនេះខ្ញុំសូមបញ្ជាក់មួយទៀតគឺបងប្អូនដែលមានបញ្ហាកើតព្រូនបាទកើតព្រូនណាបាទហូបអីទៅក៏មិនចេះធំធាត់នឹងគេថាធំតពោះបាទឃ្លានហូបមិនទាន់រួចផុតពីមាត់ផងឃ្លានចឹងបងប្អូនយកទាំងដើមទាំងឫសរបស់វានឹងយកទៅដាំទឹកហូបបាទនិយាយថា2-3ថ្ងៃព្រូននៅក្នុងពោះរបស់បងប្អូននឹងធ្លាក់មកអស់ហើយបាទហើយបងប្អូនយកឫសបាទដើមសុកឆ្មានេះបាទយកទៅឲ្យឆ្មាស៊ីគឺវាចូលចិត្តស៊ីណាស់ដោយសារវាស៊ីហើយវាទី1វាធ្លាក់ព្រូនទី2វាជាទាំងជំងឺបាទវាឧស្សាហ៍ហត់ដូចអ្នកកើតហឺតអីហ្នឹងគឺវានឹងបាត់បាទអញ្ចឹងហើយមនុស្សយើងបាទចាប់ផ្ដើម
ដឹងដើមសុកឆ្មានេះគឺជាថ្នាំហឺតតាំងពីពេលដែលឆ្មាចាប់ផ្ដើមបាទតែមិនដឹងថាឆ្មាចាប់ផ្ដើមនៅពេលណាទេបាទដឹងតតគ្នាមកណាបាទបាទអញ្ចឹងការតមបងប្អូនតមតែរបស់ផ្អាប់បាទរបស់ផ្អាប់វិញតមនេះដូចជាប្រហុកផ្អកត្រីប្រៃអីហ្នឹងបាទយើងតមសិនចាំពេលយើងហូបបាន2 3សប្តាហ៍ហើយយើងចង់ហូបអីហូបចាស់បាទលេងតមទៀតហើយបាទអញ្ចឹងអរគុណច្រើនវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងទេជាតោងនឹងដើមសុកឆ្មាឬក៏កញ្ឆាឆ្មានេះបាទបាទអញ្ចឹងខ្ញុំក៏សូមអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមទីរហូតដល់ទីបញ្ចប់ហើយមុននឹងដល់ទីបញ្ចប់នេះខ្ញុំបាទក៏មានថ្នាំឱសថបុរាណជាច្រើនផងដែរបើសិនជាបងប្អូនទាំងអស់គ្នាចង់ជាវថ្នាំឱសថបុរាណរបស់ខ្ញុំយកទៅប្រើប្រាស់អាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ខ្ញុំដែលមាន2ខ្សែនៅលើកញ្ចក់អេក្រង់បាទហើយថ្នាំរបស់ខ្ញុំក៏មានទទួលផ្សំបាទគ្រប់មុខជំងឺទាំងអស់ឲ្យតែបងប្អូនពុកម៉ែបងប្អូនត្រូវការខ្ញុំបាទនឹងផ្សំទៅតាមអាការៈជំងឺឲ្យហើយជាពិសេសជាងនឹងទៅទៀតគឺបងប្អូនដែលមានបញ្ហាអសមត្ថភាពផ្លូវភេទឆាប់ទន់ឆាប់ជ្រេឆាប់ប្រុសទឹកលឿនខ្ញុំបាទក៏មានថ្នាំព្យាបាលផងដែរបាទនឹងកុំភ្លេចទទួលមកខ្ញុំបាទនឹងរៀបចំជូនបាទអញ្ចឹងខ្ញុំសូមអរគុណហើយក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីមួយមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយ like ជួយ share ជួយ subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាបាទនេះជារូបភាពឆ្មាដែលស៊ីរឹសដើមសុកឆ្មានេះបាទព្យាបាលជំងឺរបស់វាបាទទី1ដោតទៅលើនូនបាទទី2វាស៊ីទៅដើម្បីព្យាបាលជំងឺក្នុងខ្លួនវាមានដូចជាអាការៈក្តៅក្នុងឆាប់ហត់បាទដោយសារពាក់ព័ន្ធនឹងបញ្ហាសួតរបស់វានឹងបាទអញ្ចឹងបងប្អូនពុកម៉ែទាំងអស់គ្នាកុំភ្លេចទៅរកដើមសុកឆ្មាឬក៏កញ្ឆាឆ្មានេះយកមកទទួលទានបាទនឹងបានជាសះស្បើយពីជំងឺហឺតជំងឺហត់នេះបាទហើយជាពិសេសបងប្អូនកូនក្មួយដែលមានបញ្ហាស្គមរីងរៃបាយមិនសូវបានសម្រាន់មិនសូវលក់បាទមានព្រូនច្រើននេះហ្នឹងបាទដាំទឹកដើមសុកឆ្មានេះទៅហូបទៅប្រកាសជាបានជាសះស្បើយជាក់ជាពំខាន់